នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទតាំងសរដាសូមជម្រាបសួរលោកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីខ្ញុំបាទឈ្មោះណារ៉េតក៏សូមជម្រាបសួរលោកនាងកញ្ញាជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍ពីកើតខែចេឆ្នាំរកានៅភាសាពុទ្ធសករាជ2005រយ៦១ត្រូវនឹងថ្ងៃទី23ខែឧសភាគ្រិស្តសករាជ2017ជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅ
สมาชิกสภาอเมริกปรวยบารมอัมปีเพียบตรมตรึงนึงยุติธรณ์ในการบอชนอในกัมพูชีโดยซาตะลุกฮุนเซนในแต่บรรทออคุมเรียมเรืองสังเครียมเปิลจันฉนาวประท้วงกาปีจีดประเมียนจัดวิธีในการประชังและประมาทหนึ่งเรียบปวมบอกเลิกกองตัวมนตรีคณะปาสังครูเชียร์แคดกงปงทมจัดอัญญาทอทะเรื่องอังนโยบายเหมือนอนุญาตอ่อยจูบจมโฆษณาบอชนอในส่วนชมาซาเทระนะ รัฐบาลฮามควอดมันอ้อยเมียนการลุ่ดโดนนังปีซาเครื่องสรมฟังระยะเปิลปีทั้งไงคือมุ่นทั้งไงบัชนาทหนึ่งทั้งไงบัชนาทรวมนังฟอร์ดเมียนเซนเซงมุ่ยจำนวนเตียดเจียมตาเตียดในขยมบาดมอนเรศสมจุนฟอร์ดเมียนปืนสดาดำนางรีสารอดอเมริกใบรูปจุมรอยกระทรวงกาบอร์เตนังสถานตูตสารอเมริกในกัมพูชีบังฮันกาควบโตรจิตซาเทระนะดอลกากรุบนิเตรอด กรุ๊ปสุดบัชนาทระบบปรวัตกรุ๊ปรูปหนึ่งมุ่นการบัชนาทคมสังกัดในเปิลขังมกดำนางเรียมริกใบรูปได้บานสเซตการลูกรอดมนตรีการบริเตสารำเร็จเร็กเทลสันรวมเมียนลูกแอดรอยส์ลูกอัลลันโรเวนโซหนึ่งลูกสตีฟชาบอตปูเกสเซทากาบัชนาทคมสังกัดในเปิลดอกคล้ายขังมกนี่คือเจกาบัชนาทเลือกดำบงบังอ้อจับตังตะปิกาบัชนาทสกอลกาปีชนะปีปอดับใบก่อนลองเต๋อได้ทดลองการีกลปีมาจะทานเจียดนังอันตรเจียดทาจิกาบัชนาทมวยดำเมียนเพียบเหมือนปลอกระดิสกนัยทลายการรวมระบบดำนางเ
ដែលបានបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយហើយច្បាប់ដែលអនុម័តដោយគណៈបកកណ្ដាលណៃមួយនេះក៏កំពុងគម្រាមកំហែងថែមទៀតដល់ការដឹកនាំរបស់លោកកឹមសុខាផងដែរក្រុមដំណាងរាជរដ្ឋអាមេរិកទាំង 3 រូបនេះអះអាងថាពួកគេកំពុងតែព្រួយបារម្ភដោយសារតែការញុះញង់បង្កសង្គ្រាមពេលបកកណ្ដាលណៃចាញ់ឆ្នោតរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលជាល្បិចកលមួយដើម្បីគម្រាមកំហែងពលរដ្ឋអ្នកបោះឆ្នោត ដំណាងរាជទាំងនោះក៏បានស្នើឲ្យរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនចេញសេចក្តីថ្លែងការណ៍មួយដើម្បីផ្ញើសារទៅរដ្ឋាភិបាលទីក្រុងភ្នំពេញឲ្យគោរពសិទ្ធិពលរដ្ឋខ្មែរ។បើលោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីក្រសួងការពារជាតិបញ្ជាក់ថានឹងអាចពិនិត្យតាមផ្លូវច្បាប់ចំពោះការប្រមាថមាក់ងាយនឹងការលាតពណ៌មកលើកងទ័ព ការបញ្ជាក់នេះស្របពេលក្រសួងការពារជាតិបានទាត់ចោលសេចក្តីថ្លែងការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលនៃបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតហើយបានចាត់ទុកថាសេចក្តីថ្លែងការណ៍នេះមានចេតនាញុះញង់និងលាតពណ៌មកលើកងយុទ្ធពលខេមរៈភូមិន្ទលោករីវិញ្ញូរីកាជំនួយព័ត៌មាននេះ មន្ត្រីនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបានចេញសេចក្តីប្រកាសព័ត៌មានមួយនៅថ្ងៃទី 26 ឧសភាឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់អង្គការ Khmer សមាគមនិងអង្គការសង្គមស៊ីវិលដទៃទៀតនៃបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017 ដោយចាត់ទុកថាក្រុមអង្គការសង្គមស៊ីវិលទាំងនេះមានចេតនាញុះញង់លាបពណ៌និងប្រមាថមាក់ងាយដល់កិត្តិយសទូនាទីនិងភារកិច្ចរបស់កងយោធាពលខេមរៈភូមិន្ទ ការឆ្លើយតបពីក្រសួងការពារជាតិនេះកើតឡើងស្របពេលរដ្ឋមន្ត្រីក្រសួនការពារជាតិលោកទៀបាញ់កំពុងរកការរិះគន់ខ្លាំងថារំលោភទូនាទីជាមន្ត្រីយោធាជាន់ខ្ពស់ក្រោយពីលោកបានថ្លែងវាយបំបាក់ធ្មេញចំពោះជនណាម្នាក់ដែលហ៊ានចេញតវ៉ាជុំវិញលទ្ធផលបោះឆ្នោតខាងមុខនេះការព្រមមានពីលោកទៀបាញ់នេះក៏រងការរិះគន់ពីអ្នកតាមដានយោបាយទៀតថាគឺផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញពាក់ព័ន្ធនឹងទូនាទីរបស់ក្រសួងការពារជាតិដែលពួក
ជនជាតិខ្មែរដែលមានអាវុធឬនៅពេលបរទេសរំលោភបំពានបូរណភាពទឹកដីប៉ុណ្ណោះមិនមែនយកមកបង្ក្រាបជនស៊ីវិលដែលគ្មានអាវុធក្នុងដៃនោះទេ
ទោះជាយ៉ាងណានៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិបានបកស្រាយថាកងយុទ្ធពលខេមរៈភូមិមិនយល់ច្បាស់អំពីច្បាប់បោះឆ្នោតទូនីតិនិងភារកិច្ចរបស់ខ្លួនហើយដូច្នេះសេចក្តីថ្លែងការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលគឺជាការបង្គាប់បញ្ជាមកលើកងទ័ពនិងរំលោភដល់ធនធានធ្ងន់មកលើកងទ័ពដែលមិនអាចទទួលយកបានក្រសួងការពារជាតិអះអាងថាអនុសាសន៍របស់មន្ត្រីជាន់ខ្ពស់ខ្លួនកន្លងមកគឺមិនប៉ះពាល់ដល់ដំ
ដែលបានបញ្ជាក់ប្រាប់អាស៊ីសេរីទីថាសេចក្តីប្រកាសព័ត៌មានគឺជាការប្រាប់ដោយដល់ក្រុមអង្គការសង្គមស៊ីវិលនិងសមាគមនៃបន្ទប់ស្ថានភាពទាំងនោះដែលលោកថាបានរំលោភមើលលើកងទ័ពលោកបញ្ជាក់ថាក្រសួងការពារជាតិនឹងរងចាំមើលថាតើពួកគេនឹងអាចឈប់រំលោភមើលលើកងទ័ពដែរឬទេហើយប្រសិនបើក្រុមទាំងនេះនៅតែរំលោភបំពានមើលលើកងទ័ពទៀតក្រសួងនឹងអាចពិនិត្យតាមផ្លូវច្បាប់ ការណែនាំមកលើកងបង្រ្កាបឧបករណ៍ក្រុមរបស់ទីកងកាត់បោះទៀតណាស់ទោះជាយ៉ាងនេះក្តីនាយកប្រតិបត្តិគណៈកម្មាធិការអព្យាក្រឹតនឹងយុតិធ្ធួដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅថាអង្គការនៃហ្វេសប៊ុកលោកសំគន់ធីមីដែលជាសមាជិកនៃបន្ទប់ស្ថានភាពបានបកស្រាយថា អត្ថន័យក្នុងសេចក្តីថ្លែងការណ៍របស់បន្ទប់ស្ថានភាពមិនមានបំណងដោយការលើកឡើងរបស់ក្រសួងការពារជាតិឡើយផ្ទុយទៅវិញគ្រាន់តែស្នើសុំឲ្យកម្លាំងយោធាដែលការពារសវត្ថិភាពតាមការិយាល័យបោះឆ្នោតត្រូវប្រកាន់យកអព្យាក្រឹតនិងទប់ស្កាត់កុំឲ្យមានអំពើហិង្សានៅថ្ងៃបោះឆ្នោតប៉ុណ្ណោះលោកសំគន់ធីមីយល់ថាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិបែបនេះហាក់មានលក្ខណៈធ្ងន់ធ្ងរពេកនិងខុសពីគោលបំណងក្នុងសេចក្តី
ដែលសូរិយ៍ហ្នឹងបានអញ្ញាការិគុណមិនចាស់ថាបញ្ហាដែលជួយយើងនៅដល់ផ្នែកនៃសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការពារជាតិលើកឧត្តមសេនីយ៍ថាជំនួយយើងនៅឯណានៅថ្ងៃទី23ឧសភាសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិលនៅកម្ពុជានៃបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតបានស្វាគមន៍សេចក្តីណែនាំរួមរបស់ក្រសួងមហាផ្ទៃនិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត ដែលបញ្ជាទៅកងកម្លាំងអាជ្ញាធរនិងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទមន្ត្រីគម្រាមកំហែងនិងបំផិតបំភ័យប្រជាពលរដ្ឋនៅអំឡុងការបោះឆ្នោតក្រុងរសាគុំសង្កាត់ឡើយសេចក្តីថ្លែងការណ៍ដដែលនេះស្នើឲ្យកោជបនិងគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតត្រូវរំលឹកនិងព្រមានចំពោះមន្ត្រីជាន់ខ្ពស់កងយុទ្ធពលខេមរៈភូមិន្ទណាដែលមិនគោរពតាមក្រមសីលធម៌បទបញ្ជានីតិវិធីកោជបច្បាប់បោះឆ្នោ
ដែលបានចូលរួមក្នុងការបោះឆ្នោតនៅពេលកមុកនោះសំគាល់ថាមានថ្លែងថាប្រសិនបើមានចំណាត់ការណាមួយតាមផ្លូវច្បាប់មើលលើក្រុមអង្គការសង្គមស៊ីវិលដោយសារការជិះសេចក្តីថ្លែងការនេះនោះវានឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតនៅកម្ពុជាព្រោះអង្គការទាំងនេះសុទ្ធតែធ្វើការងារបម្រើដល់ការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ បានលោកអ្នកស្ដាប់ជាទីមេត្រីអ្នកជំនាញកិច្ចការបោះឆ្នោតនិងមន្ត្រីនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប៉ាន់ប្រមាណពីស្ថានភាពនៃការឃោសនាក្នុងរយៈពេល 6 ថ្ងៃប្រហាក់ប្រហែលគ្នាថាដំណើរការឃោសនាស្វែងរកការគាំទ្រសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គឺប្រព្រឹត្តទៅមានភាពល្អប្រសើរជាងមុន ស្របពេលនៃការវាយតម្លៃពីស្ថានភាពនិងបរិយាកាសនៃការឃោសនានេះថាមានភាពវិជ្ជមានក៏មានតំបន់មួយចំនួនអ្នកឃោសនាត្រូវបង្ក្រាបនិងទប់ស្កាត់ជាបន្តបន្ទាប់ពីសំណាក់កម្លាំងនគរបាលនិងអាជ្ញាធរមូលដ្ឋានជាពិសេសប៉ះចំក្បួនឃោសនារបស់បកប្រឆាំងលោកម៉មមនីរដ្ឋមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ជាក់ថាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់របស់បកនយោបាយរយៈពេលជិត 1 សប្តាហ៍កន្លងទៅនេះសង្កេតឃើញថាពុំមានឧបសគ្គអ្វីជាធំដុំនោះទេថ្លែងប្រាប់ក្រុមអ្នកកាសែតនៅទីស្នាក់ការកោជបោការពីព្រឹកថ្ងៃទី 26 ខែឧសភាលោកខំពុធានិងអ្នកនាំពាក្យកោជបោអង្គថាការឃោសនាស្វែងរកការគាំទ្ររបស់គណៈបកនយោបាយដែលប្រើពេល ជាងនេះទៀតសកម្មជននិងអ្នកគ្រប់គ្រងរបស់គណៈបកនយោបាយនីមួយៗមានភាពអត់ធ្មត់និងចាស់ទុំផ្នែកនយោបាយច្រើនជាងមុនបាទប្រៀបធៀបទៅការឃោសនាបោះឆ្នោតនៅក្នុងមួយរយៈកាលនេះមានភាពល្អប្រសើរជាងការបោះឆ្នោតលើកមុនបើសិនជាយើងធ្វើការប្រៀបធៀបទៅណារបាយការណ៍ដែលចេញផ្សាយដោយកោជបោបញ្ជាក់ថាគិតត្រឹមថ្ងៃទី 25 ខែឧសភាស្ថាប័នដែលរៀបចំការបោះឆ្នោត
ទទួលបានពាក្យបណ្ដឹងចំនួន30បណ្ដឹងក្នុងចំណោមខេត្តកោរងទាំងដប់មួយនៅទូទាំងប្រទេសក៏ប៉ុន្តែពាក្យបណ្ដឹងទាំងនោះសង្កេតឃើញមានតែពីគណៈបកនយោបាយប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្នុងចំណោមពាក្យបណ្ដឹងទាំងនោះគឺគណៈបកកណ្ដាលអំណាចបានបណ្ដឹងច្រើនជាងគេនៅក្នុងអាណត្តិនេះរហូតដល់ជិត30បណ្ដឹងគណៈបកប្រឆាំងទើបមានប្រមាណបណ្ដឹងនៅឡើយ អ្នកសង្កេតការពីខាងអង្គការមិនមែនរដ្ឋាភិបាលយល់ឃើញថានេះជាលើកទីមួយហើយដែលបកកណ្ដាលអំណាចមានបណ្ដឹងច្រើនទៅលើគណៈបកប្រឆាំងក្នុងអំឡុងពេលឃោសនាបោះឆ្នោតនេះបើទោះជាបែបណាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអាងថាចំនួនពាក្យបណ្ដឹងទាំងនេះគឺជាចំនួនដ៏តិចតួចនៅឡើយបើប្រៀបធៀបក្នុងរយៈពេលដូចគ្នាកាលពីអាណត្តិមុន ទាក់ទិនរឿងនេះមន្ត្រីផ្នែកច្បាប់នៅអង្គការនៃអង្គការ ការโฆษณามูลยะเปกลาตัวนี้มีเพียบรอประสาที่พิเศษผมมีการรำคาญดึงออกหลอกที่พิกีนามวยประมาณนุตีเชื่อในเสถียรขบวนโฆษณาระบบคณะปานนโยบายในมวยในมวยหากมีการยุกยลคณีจารันมันโดยอนาคตมุ่นมุ่นหรือใดผมมุ่นมือการในลาวกับพ่อในการในมาตั้งนะตั้งมาสมัยนี้ก็คือการในมุ่นแต่ในลายกับ កាបោះឆ្នោតនេះគឺជាប្រដាំងនឹងតិចណាស់តែ3បណ្ដឹងរយៈពេលតែជិតមួយទឹកចឹងហើយបានយល់ថាវាមានភាពល្អប្រសើរជាងមុនឆ្ងាយស្របពេលការវាតម្លៃរបស់អ្នកជំនាញកិច្ចការបោះឆ្នោតនឹងគោចបយល់ឃើញប្រហាក់ប្រហែលគ្នាថាបរិយាកាសឃោសនាមានភាពវិជ្ជមានក៏ប៉ុន្តែទិដ្ឋភាពទូទៅសង្កេតឃើញកំឡុងនគរបាលឬអាជ្ញាធរមូលដ្ឋានបានចុះហៃខិតប័ណ្ណរបស់គណៈបព្វប្រឆាំងក្នុងរាជធានីភ្នំពេញ នឹងការរៀបរៀងក្បួនហែនៅតាមបណ្ដាខេត្តក្រុងមួយចំនួនក្នុងថ្ងៃឃោសនានេះដែរដោយឡែកច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បានកំណត់ទិសដៅការឃោសនាបោះឆ្នោតសម្រាប់អាណត្តិទី4នេះមានរយៈពេលត្រឹមតែ4ថ្ងៃដោយគិតចាប់ពីថ្ងៃទី20ខែឧសភានិងបញ្ចប់ទៅវិញនៅថ្ងៃទី2ខែមិថុនាការឃោសនាក្នុងទ្រង់ទ្រាយធំក្នុងរយៈពេលនេះគឺអនុញ្ញាតបានត្រឹម2ដងចំណាយពេលវេលាដែលនៅសេសសល់
ខ្ញុំមកមនីរដ្ឋអាស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីតើគណៈបក្សសង្គ្រោះជាតិរំពឹងទទួលបានលទ្ធផលបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាយ៉ាងណាដែរលោកនាងនឹងបានស្ដាប់សេចក្ដីរាយការណ៍ពីរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀត មន្ត្រីគណៈបក្សសង្គ្រោះជាតិខេត្តនេះយល់ថាការមិនអនុញ្ញាតឲ្យគណៈបករបស់ខ្លួនអាចធ្វើពិធីជួបជុំនិងឃោសនាបោះឆ្នោតនៅសួនច្បារសាធារណៈនៅក្នុងក្រុងគឺបង្ហាញពីការអនុវត្តច្បាប់មិនបានស្មើភាពគ្នានិងរើសអើងគណៈបកនយោបាយពួកគេបញ្ជាក់ថាទីតាំងតែមួយនោះគណៈបកកាន់អំណាចធ្វើពិធីជួបជុំឃោសនាកាលពីថ្ងៃឃោសនានៅថ្ងៃទី1បានប៉ុន្តែបែរជាមិនអនុញ្ញាតឲ្យគណៈបកប្រឆាំងធ្វើបានទៅវិញលោកសូតសុប្រាថ
ក្រុងស្ទឹងសែនធ្វើពិធីជួបជុំនឹងឃោសនាបោះឆ្នោតដដែលបន្ទោះបីជាទីតាំងនេះអាជ្ញាធរខេត្តមិនអនុញ្ញាតក្តីប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកំពង់ធំលោកសុនចន្ទធីមានប្រសាសន៍ថាការប្រកាសជំហរបែបនេះគឺធ្វើឡើងស្របតាមច្បាប់ស្តីពីការឃោសនាបោះឆ្នោតក្រុងប្រសាឃុំសង្កាត់ក្នុងការអនុវត្តច្បាប់ឱ្យបានស្មើភាពគ្នាប៉ុណ្ណោះ លោកថាការអនុវត្តច្បាប់របស់អាជ្ញាធរខេត្តឬអង្គគណៈបក្សសង្គ្រោះជាតិទីប្រុសទីតាំងតែមួយគណៈបក្សកណ្ដាលអំណាចគេអាចធ្វើពិធីជួបជុំឃោសនាបោះឆ្នោតបានកាលពីថ្ងៃទី20ឧសភាប៉ុន្តែគណៈបក្សប្រឆាំងបែរជាអាជ្ញាធរខេត្តជំទាស់ក្រុមហេតុផលថាមិនជៀសការកកស្ទះចរាចរណ៍និងរក្សាសណ្ដាប់ធ្នាប់សាធារណៈហេតុផលទាំងនេះលោកសុនចន្ទធីយល់ថាជាការបង្ហាញអំពីកំសោយរបស់អាជ្ញាធរខេត្តក្នុងការថែរក្សាសណ្ដាប់ធ្នាប់សា
ការបោះឆ្នោតជ្រើសរើសប្រធានសភាគុំសង្កាត់ហើយពីគោលការណ៍មួយដែលអាជ្ញាធរខេត្តក៏បានអនុវត្តឲ្យស្របទៅនឹងគោលការណ៍សាធារណៈការពីថ្ងៃទី 24ឧសភាអភិបាលរងខេត្តនិងជាអ្នកនាំពាក្យសាលាខេត្តកំពង់ធំលោកគង់វិមានបានចេញលិខិតមួយឆ្លើយតបនឹងសំណើរបស់មន្ត្រីគណៈបកសង្គ្រោះជាតិដោយមិនអនុញ្ញាតឲ្យយកទីតាំងសួនច្បារកំពង់ក្របីដើម្បីជួបជុំការឃោសនាបោះឆ្នោតឡើយក្រោមហេតុផលថា ទីតាំងនោះទៅចង្អៀតមិនមានផ្លូវសម្រាប់បញ្ជិះចរាចរណ៍ហើយគិនឹងគល់ស្ពានស្ទឹងសែនងាយនឹងកកស្ទះចរាចរណ៍ប៉ះពាល់ដល់ប្រជាពលរដ្ឋអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យសាលាខេត្តកំពង់ធំលោកគង់វិមានដើម្បីសាកសួរបន្ថែមជុំវិញបញ្ហានេះបានទេនៅថ្ងៃទី 26 ឧសភា
យ៉ាងនេះក្តីកាលពីថ្ងៃទី23ត្រាំឧសភាអភិបាលខេត្តកំពង់ធំលោកសុកលូបានចេញលិខិតមួយទៀតមិនអនុញ្ញាតតាមការស្នើសុំទីតាំងជួបជុំនៅសួនច្បារកំពង់ក្របីដដែលលិខិតនេះដើម្បីឆ្លើយតបទៅនឹងគោលជំហររបស់មន្ត្រីគណៈបកសង្គ្រោះជាតិដែលចង់យកទីតាំងនោះជួបជុំការឃោសនាបោះឆ្នោតរបស់ខ្លួន ក្នុងលិខិតដដែលបញ្ជាក់ថាអាជ្ញាធរខេត្តមិនដែលអនុញ្ញាតឲ្យគណៈបកប្រជាជនកម្ពុជារៀបចំជួបជុំនៅសួនច្បារកំពង់ក្របីនៅថ្ងៃបើកយុទ្ធនាការឃោសនាបោះឆ្នោតទេតាមពិតគណៈកម្មការរៀបចំការបោះឆ្នោតសង្កាត់កំពង់ក្របីបានអនុញ្ញាតតាមប្រតិទិនដែលគណៈបកប្រជាជនកម្ពុជាស្នើសុំក្នុងថ្ងៃឃោសនាដំបូងជាលក្ខណៈទ្រង់ទ្រាយតូចក្នុងសង្កាត់របស់ខ្លួនប៉ុណ្ណោះ ចំណែកការស្នើសុំរៀបចំពិធីជួបជុំរបស់គណៈបកសង្គ្រោះជាតិក្រោមអធិបតីភាពប្រធានគណៈបកលោកកឹមសុខាគឺធ្វើឡើងជាទ្រង់ទ្រាយធំនិងមានសមាជិកច្រើនដែលមកពីតាមបណ្ដាលក្រុងនិងស្រុកមួយចំនួននៅក្នុងខេត្តកំពង់ធំលើផ្លូវតូចចង្អៀតគ្មានកន្លែងបញ្ជិះចរាចរណ៍ហើយជាកន្លែងទីកុលស្ពានងាយនឹងធ្វើឲ្យកកស្ទះចរាចរណ៍ដល់ប្រជាពលរដ្ឋមន្ត្រីសម្របសម្រួលផ្នែកអង្កេតអង្គការ ខ្មែរភាពគ្នាក្នុងការអនុវត្តច្បាប់លើទីតាំងតែមួយប្រសិនបើគណៈបកមួយអាចរៀបចំបានគណៈបកមួយទៀតក៏អាចរៀបចំបានលើទីតាំងនោះដែរ ថាវាមិនអាចឲ្យមួយធ្វើបានមួយធ្វើមិនបានហើយយើងអាចនឹងហេតុផលផ្សេងអានឹងវាមិនមានត្រឹមត្រូវទេបាទអញ្ចឹងគួរតែពិចារណាឡើងវិញទៅឲ្យយើងធ្វើការសម្របសម្រួលគ្នាទៅដើម្បីជៀសវាងបញ្ហាណាមួយកើតឡើងបាទនេះវាជាការប្រសើរហើយមន្ត្រីសង្គមស៊ីវិលរដាបានបញ្ជាក់ថាប្រសិនបើនៅថ្ងៃគណៈបកប្រឆាំងរៀបចំវេទិកាឃោសនាបោះឆ្នោតរបស់ខ្លួននៅទីតាំងដែលបានស្នើសុំ ហើយមានសកម្មភាពរៀបរៀងណាមួយពីសំណាក់អាជ្ញាធរខេត្តគឺបង្ហាញឲ្យកាន់តែច្បាស់អំពីការរើសអើងគណៈបកនយោបាយតែម្ដងខ្ញុំបាទសុខប្រាថ្នាស៊ីសេរីពីខេត្តកំពង់ធំបាទលោកអ្នកស្ដាប់ជាទីមេត្រីនៅឯខេត្តកំពង់ធំនេះដដែលមន្ត្រីគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបញ្ជាក់ថាពួកគាត់បានណែនាំមន្ត្រីបកប្រឆាំងម្ដងជាពីរដងហើយនឹងឈានទៅបញ្ឈប់សកម្មភាពឃោសនារបស់ពួកគេទៀតផងប្រសិនបើពួកគេនៅតែមិនព្រមស
ដែលបានបោះឆ្នោតនោះទេប៉ុន្តែគណៈកម្មការរៀបចំការបោះឆ្នោតខេត្តនិងអាជ្ញាធរគណៈបព្វជិជនកម្ពុជាទៅវិញទេដែលរឹតត្បិតមកលើគណៈបព្វប្រឆាំងសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍មួយបន្ថែមទៀតរបស់លោកសោតសុកប្រាថ្នា មន្ត្រីគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ធំបញ្ជាក់ថាដំណើរការឃោសនារយៈពេល4ថ្ងៃថាមិនមានបញ្ហាប្រឈមដាក់គ្នារវាងគណៈបកនយោបាយហើយបញ្ហាសន្តិសុខសុវត្ថិភាពល្អប៉ុន្តែគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់នៅទូទាំងខេត្តកំពង់ធំទទួលបានពាក្យបណ្ដឹងពីមន្ត្រីគណៈបកប្រជាជនកម្ពុជានៅតាមបណ្ដាលឃុំជិតដប់ដែលបានប្តឹងទៅមន្ត្រីគណៈបកសង្គ្រោះជាតិថាបានរំលោភបទបញ្ជាស្ដីពីការឃោសនា
ដែលបានចេញសេចក្តីថ្លែងការណ៍ថាមានខុមមួយចំនួនមន្ត្រីគណៈបកសង្គ្រោះជាតិមិនបានគោរពតាមនីតិវិធីនៃការឃោសនាបោះឆ្នោតទេ ចុងក្រោយបើគាត់នៅធ្វើអញ្ចឹងគឺខ្ញុំឲ្យកម្លាំងឲ្យគណៈកម្មការគុំសាធិខ្ញុំបានបោះឆ្នោតគឺថាសូមកម្លាំងអន្តរាគមន៍ពីសមាជិកទៅតាមមិនឲ្យគាត់ធ្វើហ្មងនិយាយចំទៅដល់គាត់ធ្វើតែគាត់នៅតែបៀនអញ្ចឹងក៏ក្លឿនអញ្ចឹងពីអានឹងវាដូចតែគាត់អត់មានច្បាប់មានទម្រង់គឺមិនឲ្យធ្វើខ្ញុំបញ្ជាជូនចាស់មន្ត្រីគណៈបកប្រជាជនកម្ពុជាបានប្តឹងមន្ត្រីគណៈបកសង្គ្រោះជាតិទៅគណៈកម្មការរៀប
ក្នុងស្រុកបារាយលោកប្រែងសាវុតបញ្យល់អំពីនីតិវិធីនៃការឃោសនាបោះឆ្នោតថារាល់សកម្មភាពហាយក្បួនក្តីឬការប្រជុំឃោសនាមហាជនក្តីតម្រូវឲ្យគ្រប់គណៈបកនយោបាយដែលមានឈ្មោះបេក្ខជនប្រកួតប្រជែងក្នុងការបោះឆ្នោតឃុំកំណត់ពេលវេលាមួយហើយដាក់ជូនទៅគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតឲ្យបានបីថ្ងៃមុនពេលធ្វើសកម្មភាពរបស់ខ្លួនជៀសវាងជាន់ពេលវេលាជាមួយគណៈបកផ្សេងទៀត លោកបន្តថានៅក្នុងមូលដ្ឋានឃុំសង្កាត់ទាំង61នៅខេត្តកំពង់ធំគ្រប់គណៈបកនយោបាយដែលមានឈ្មោះបេក្ខជនប្រកួតប្រជែងក្នុងការបោះឆ្នោតបានឯកភាពគ្នាជាមួយគណៈកម្មការក្រុមប្រឹក្សាឃុំសង្កាត់រៀបចំការបោះឆ្នោតរួចហើយប៉ុន្តែគណៈបកសង្គ្រោះជាតិមិនបានគោរពតាមប្រធានគណៈបកប្រជាជនកម្ពុជាឃុំច្រនៀងលោកសុខហ៊ុនបញ្ជាក់ថា លោកដាក់ពាក្យប្តឹងមន្ត្រីគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី20ឧសភាដោយមើលឃើញថាគណៈបកនេះបានរំលោភបទបញ្ជាស្តីពីការឃោសនាបោះឆ្នោតដែលប្រព្រឹត្តឡើងកាលពីថ្ងៃទី20ឧសភាលោកបន្តថាតាមការវិភាគថ្ងៃឃោសនាបោះឆ្នោតថ្ងៃដំបូង
គឺគណៈបកប្រជាជនកម្ពុជាត្រូវហាយក្បួនឃោសនាហើយគណៈបកសង្គ្រោះជាតិត្រូវធ្វើពិធីជួបជុំដើម្បីអានសារនយោបាយរបស់ខ្លួនប៉ុន្តែពួកគេនាំគ្នាហាយក្បួនឃោសនាទៅវិញ ដោយគាត់មិនគោរពនៅកម្មវិធីដែលកម្មវិធីរបស់គណៈកម្មការបោះឆ្នោតឃុំជ្រនៀងបំពេញនៅលើកម្មវិធីដែលគណៈកម្មការរៀបចំការបោះឆ្នោតឃុំគេបានចាត់ចែងរៀបចំឲ្យឆ្លើយតបបញ្ហានេះប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ធំលោកសុនចន្ទធីមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិមិនបានរំលោភបទបញ្ជាស្ដីពីការឃោសនាបោះឆ្នោតទេ ពីព្រោះខាងលោកបានជួននំនឹងស្ដីពីការកែប្រែកម្មវិធីឃោសនារបស់ខ្លួននៅឃុំមួយចំនួនហើយគណៈកម្មការក្រុមប្រឹក្សាឃុំសង្កាត់រៀបចំការបោះឆ្នោតក៏បានយល់ព្រមដែរប៉ុន្តែករណីនេះត្រូវបានជំទាស់ដោយគណៈកម្មការរៀបចំការបោះឆ្នោតខេត្តទៅវិញ ច្បាប់ពីកំណត់ថាការឃោសនាឃុំនៅក្នុងឃុំគឺមានរយៈពេល2ដងក្នុងដំណើរការយុទ្ធនាការឃោសនាប្រចាំខែក្រៅពីគុជិតនៅក្នុងឃុំនីមួយៗតែនៅដំណើរការបានតែម្ដងគត់តែឃុំគាត់មិនទាន់នឹងបានដំណើរការវិភោគឬរឿងអីក្រៅពីជនមកប្តឹងថាគណៈបកសង្គ្រោះជាតិបំពេញនៅទេវិធីគឺថាបំពេញនៅទេវិធីមួយណាបើសិនជាក្រៅពីជនទេគឺក្រៅកម្មការខែរៀបចំការបោះឆ្នោតឬក៏ឃុំសង្កាត់រៀបចំការបោះឆ្នោត មន្ត្រីគណៈបកប្រឆាំងរូបនេះអះអាងថានៅល្ងាចថ្ងៃទី21ឧសភាអាជ្ញាធរឃុំឈូកខ្សាច់បានខកសកម្មភាពឃោសនារបស់គណៈបកសង្គ្រោះជាតិមិនឲ្យហាយក្បួនឃោសនាទេមន្ត្រីសម្របសម្រួលស្ដីទីអង្គការលីកាដូខេត្តកំពង់ធំលោកឈុំរុនបារម្ភថាប្រសិនបើនីតិវិធីស្ដីពីការឃោសនាបោះឆ្នោតដរិទ្ធមិនតឹងខ្លាំងពេកអាចធ្វើឲ្យការផ្សព្វផ្សាយគោលនយោបាយបកនីមួយៗពិសេសគណៈបកប្រឆាំងមិនបានជ្រាបដល់ប្រជាពលរដ្ឋនៅតាម
ក៏សូមឲ្យអាការដោះស្រាយនឹងមានការសម្របសម្រួលបាទក៏មកមានការស្ដង់ពីទូនេះក៏ដាក់ទូពីទូនេះវាជាការឃោសនាឲ្យប្រជាប្រិយមិនបានស្ដឹងអំពីគោលនយោបាយរបស់គណៈបកនីមួយមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាប្រសិនបើប្រជាប្រិយមិនអាចយល់ដឹងអំពីគោលនយោបាយរបស់គណៈបកនីមួយៗឲ្យបានគ្រប់គ្រាន់ទេគឺងាយនឹងធ្វើឲ្យពួកគាត់សម្រេចចិត្តខុសក្នុងការជ្រើសរើសថ្នាក់ដឹកនាំនៅតាមមូលដ្ឋានជាក់ជាមិនខាន ខេត្តកំពង់ធំមានគណៈបកចំនួន 9 ដែលបានដាក់បេក្ខជនចូលឈ្មោះសម្រាប់ការប្រកួតប្រជែងក្នុងការបោះឆ្នោតថ្ងៃទី 4 មិថុនានិងមានឃុំសង្កាត់ចំនួន 61អ្នកខ្ញុំបាទសូមសុខប្រាថ្នាអសីសេរីពីខេត្តកំពង់ចាមបាទលោកអ្នកនាងជាទីមេត្រីរដ្ឋាភិបាលចេញសេចក្តីណែនាំមិនឲ្យមានការលក់ដូរនិងពិសាគ្រឿងស្រវឹងរយៈពេល 2 ថ្ងៃគឺមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោតទី 4ខែមិថុនាដើម្បីឲ្យបរិយាកាសនយោបាយ
គ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់សង្គមការប្រព្រឹត្តបទល្មើសនានាឬករណីខ្លះអាចបណ្តាលឲ្យបាត់បង់សណ្តាប់ធ្នាប់សាធារណៈថែមទៀតផង សេចក្តីណែនាំរបស់រដ្ឋាភិបាលដដែលបញ្ជាឲ្យក្រសួងស្ថាប័នកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទរដ្ឋបាលថ្នាក់ក្រោមជាតិសហការជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអាជីវករនិងពលរដ្ឋដោយត្រូវផ្អាកការលក់ដូរនិងពិសាគ្រឿងស្រវឹងពីថ្ងៃគឺមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោត បានលោកអ្នកស្ដាប់ជាទីមេត្រីសហជីពសេរីកម្មករកាលពីថ្ងៃទី23ខែឧសភាបានដាក់ពាក្យស្នើសុំរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងឲ្យជួយអន្តរាគមន៍ទៅតការរោងចក្រកាត់ដេរសន្តាគារភោជនីយដ្ឋាននិងសហគ្រាសទូទាំងប្រទេសបើកប្រាក់ឈ្នួលមុនពេលកំណត់ត្រូវបើកដល់កម្មករនិយោជិតដែលមានស្រុកកំណត់នៅខេត្តឆ្ងាយៗនិងកំណត់ពេលវេលាឈប់សម្រាកសមស្របដោយរក្សាប្រាក់បំណាច់ផ្សេងៗសម្រាប់ទៅចូលរួមបោះឆ្នោតឃុំសង
ngay sọc tìm mà phây bà mùi khai ưu dập hiểm mà sao mạnh ní, thạc rồi xuống ca nghiên nơi mình toàn chung đầm năng tư mà cha xạ kìa khrom hôn rôn chạ sân thà kia nâng phô chân nhà thán, đàm bây bóng con là cả nạng nghi xuống đó kàm mà có kàm mà kà rà ní, ở bàn tự bó chân nọt cục khuyên là lại tì. Lục thà tùng vơ ní phụ tôi tên nâng ca anu vọt con lòng mốc rồi bọc rà xuống. Lục chìa mà ní bàn chạy thà ca bị bó chân nọt chờ rơ khrom praksa khôm sân cắt án nát tì bây chân nằm bí bón đập bí, nâng bó chân nọt xa có chân nằm bí bón đập bây con lòng tứ, rà xuống thu lọp chanh sẽ kết đây chút nằm năng đó kàm mà có. Lục bàn tò thà bà sân bọc rà xuống ca nghe mình bàn chút nằm năng đó mà chá xạ kìa, khrom hôn, rôn chạy tê nú, cứ chìa tùng vơ khô chạp bạp. อาซิสไรมันตอนอายสมกาบมพลือจุมวิญปัญหานิปีกระซ่วงกาเงินละลายเตกาปิดไงซอกตีมาเพย์ประมวยไข่อุสเพียมาซ่านมันไหน
បាទនៅឯខេត្តសៀមរាបឯណោះវិញស្ពានហាលបុរាណប៉ែកខាងលិចដែលអ្នកទេសចរចម្រោះជាតិសាសតែងតែដើរឆ្លងទឹកកសិនទៅទេសនាអង្គរវត្តជាប្រចាំថ្ងៃនេះកំពុងតែពុកផុយនឹងទ្រុតទ្រោមជាខ្លាំងដែលទាមទារឲ្យអ្នកជំនាញផ្នែកបុរាណវិទ្យាត្រូវតែរៀបចំគម្រោងជួសជុលឡើងវិញស្របនឹងគម្រោងជួសជុលស្ពានបុរាណធ្វើពីថ្មមួយនេះ អញ្ញាធិការអប្សរាក៏បានចំណាយពេលប្រាំខែដើម្បីសាងសង់ស្ពានអណ្ដែតទឹកធ្វើពីពងជ័រផ្លាស្ទិកមួយសម្រាប់ទុកឲ្យអ្នកទេសចរចម្រោះជាតិសាសដើរឆ្លងទឹកទៅទស្សនាអង្គរវត្តជាបណ្ដោះអាសន្នមួយរយៈសិនលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ពុស្ដារអំពីរឿងនេះដូចតទៅ មន្ត្រីក្រសួងវប្បធម៌វិចិត្រសិល្បៈអាជ្ញាធរខេត្តសៀមរាបនិងអាជ្ញាធរអប្សរាទទួលបន្ទុកការពារប្រាសាទបុរាណព្រមទាំងអ្នកជំនាញបុរាណវិទ្យាជាច្រើនរយនាក់បានធ្វើពិធីបើកសម្ពោធស្ពានអណ្ដែតទឹកដែលសង់ពីពងជ័រផ្លាស្ទិកដាក់ឲ្យអ្នកទេសចរចម្រោះជាតិសាសន៍បានដើរឆ្លងទឹកកសិនទៅទស្សនាប្រាសាទអង្គរវត្តជាបណ្ដោះអាសន្នមួយរយៈសិន ការបើកសម្ពោធស្ពានជាន់នេះក៏ជាការប្រកាសបិទស្ពានហាលបុរាណដែលធ្វើអំពីថ្មនៅប៉ែកខាងលិចអង្គរឈប់ឲ្យភ្ញៀវទេសចរដើរឆ្លងកាត់ដើម្បីទុកឲ្យអ្នកជំនាញរៀបចំគម្រោងជួសជុលតាមកន្លែងពុកផុយនិងកន្លែងបែកបាក់នានាឲ្យល្អប្រសើរឡើងវិញ ការបើកសម្ពោធស្ពានជាន់អណ្ដែតទឹកនេះធ្វើឡើងកាលពីព្រឹកថ្ងៃព្រហស្បតិ៍ទី25ខែឧសភាដោយមានព្រះសង្ឃស្វាតជាយជយន្តតោព្រមទាំងមានរបាំជូនពរផង នាយកអាជ្ញាធរអប្សរាគឺលោកសុំម៉ាត់លោកថ្លែងនៅក្នុងពេលបើកសម្ពោធឲ្យប្រើប្រាស់ថាស្ពានជាប់អណ្ដែតទឹកមានបណ្ដោយប្រវែង170ម៉ែត្រជាប្រភេទពងជាប់ពូលីទីឡែនបានសង់នៅប្របគ្នានឹងស្ពានហាលបុរាណរបស់អង្គរវត្តសម្រាប់ឲ្យអ្នកទេសចរចម្រោះជាតិសាសន៍ដើរឆ្លងទៅទស្សនាប្រាសាទអង្គរវត្តជាបណ្ដោះអាសន្នសិនក្រុមហ៊ុន បានចាប់ផ្ដើមដំណើរការសាងសង់ពីខែវិច្ឆិកាឆ្នាំ2016ដល់ខែមីនាឆ្នាំ2017ស្ពានអណ្ដែតទឹកនេះប្រើប្រាស់សៃពងជ័រអណ្ដែតទឹកសរុបចំនួន6,720នាក់ដែលអាចទុកចំនួនមនុស្សឈរលើស្ពានក្នុងពេលតែមួយបាន រដ្ឋមន្ត្រីក្រសួងវប្បធម៌វិចិត្រសិល្បៈនិងជាប្រធានអាជ្ញាធរជាតិអប្សរាអ្នកស្រីភឿងសកុណាថ្លែងថាក្នុងភារកិច្ចជាអ្នកការពារសម្បត្តិវប្បធម៌និងបេតិកភណ្ឌរបស់ជាតិនៅពេលដែលឃើញថាស្ពានហាលបុរាណដែលឆ្លងទៅអង្គរវត្តមានភាពទ្រុឌទ្រោមដូច្នេះហើយមានដៃគូខ្លះដូចជាជប៉ុននិងអាជ្ញាធរអប្សរាធ្វើការរួមគ្នាផងរដ្ឋាភិបាលបានសម្រេចឲ្យជួសជុលលើកនេះក្នុងបំណងទុកឲ្យគូនខ្មែរជំនាន់ក្រោយអាចដើរ
ដោយសារតែការបាត់បង់ទឹកដីនិងការកាត់បន្ថយភាពក្រីក្រ ដូច្នេះភាពទ្រុឌទ្រោមនឹងការបាក់បែករបស់ស្ពានហាលបុរាណចូលទៅអង្គរវត្តនេះគឺទាមទារឲ្យមានការយកចិត្តទុកដាក់ជួសជុលឡើងវិញបើទោះបីជាប្រើរយៈពេលច្រើនឆ្នាំក៏ដោយខ្ញុំចង់ជម្រាបថារយៈការជួសជុលស្ពានខាងលិចនេះមានរយៈពេលយូរយើងគ្រោងថាបួនឆ្នាំបើតែយើងត្រូវបិទតែមិនជាស្ថាពរតែម្ដងថ្ងៃនេះយើងមកមានដើរទី1មុនគេឆ្លងកាត់ស្ពានដែរទឹកនេះជាងពីអ្នកមានសំណាងទី1មុនគេអ្នកខេត្តសៀមរាបឬក៏នៅក្នុងចំណ
ស្ពានហាលឆ្លៃកសាក់អង្គរដែលជាស្ពានបុរាណមួយក្នុងចំណោមស្ពានបុរាណដទៃៗទៀតជាច្រើនស្ពានហាលបុរាណនៅប៉ែកខាងលិចអង្គរវត្តធ្វើពីថ្មបាយក្រៀមលាយជាមួយនឹងថ្មភក់ផងគឺកសាងឡើងតាំងពីអំឡុងសតវត្សទី12នៃគ្រិស្តសករាជ រហូតមកដល់បច្ចុប្បន្នស្ពានបុរាណមួយនេះមានការពុកផុយនិងទ្រុឌទ្រោមខ្លាំង អ្នកបុរាណវិទូនឹងជាប្រធានក្រុមការងារជួសជុលស្ពានហាលដែលសហការជាមួយសាកលវិទ្យាល័យសូហ្វៀដំណាក់កាលទី2លោកអនសុភាពមានប្រសាសន៍ថារយៈពេលជាច្រើនខែមកហើយក្រុមការងាររបស់លោកបានជីកដីដើម្បីសិក្សាគ្រឹះរបស់ស្ពានបុរាណនេះហើយរកឃើញថាដុំថ្មរបស់ស្ពានខ្លះបានពុកផុយដល់ទំហំ30ឬក៏ 40 សង់ទីម៉ែត្រដោយសារទឹក
ពីនហាដែលយើងនឹងធ្វើការជួសជុលបញ្ចប់នេះវាមានលក្ខណៈពិសេសមួយត្រង់ថាគេចង់រក្សាស្លាកស្នាមដែលដូនតាយើងបានជួសជុលកាលពីសម័យក្រោយអង្គមកអញ្ចឹងហើយគេតម្រូវឲ្យយើងនឹងធ្វើការសិក្សាស្រាវជ្រាវបើកម្ដៅកម្ដៃនៅលើស្ពានហាហ្នឹងឲ្យបានច្រើនកន្លែងសិនដើម្បីឈានទៅដល់ការវាយតម្លៃឋានភាពរបស់អញ្ចឹងប្រាសាទក៏ដូចជាដីដែលចាក់អំពីនឹងសិនលើចំនួនផ្នែកបុរាណវិទ្យាបញ្ជាក់ទៀតថាបើទោះបីជាគម្រោងជួសជុ
ដើម្បីជួសជុលការត្រុតត្រោមទាំងឡាយឲ្យល្អឡើងវិញនោះឡើយខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បាទលោកនាងតើបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមួងនៅរ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះ លោកណានីងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីលោកកឹមសុខាមេដឹកនាំគណៈបក្សប្រជាជនរំពឹងថាលោកនឹងទទួលបានការគាំទ្រ60%សម្រាប់ការបោះឆ្នោតឃុំសង្កាត់តួនាទីនិងការទទួលខុសត្រូវរបស់ក្រុមប្រឹក្សាឃុំកិច្ចសន្ទនាជាមួយនឹងមេឃុំទឹកវល់ស្រុកស្អាងខេត្តកណ្ដាលមកពីគណៈបក្សប្រជាជនកម្ពុជាសូមអញ្ជើញលោកណានីងស្ដាប់សេចក្តីរាយការណ៍របស់យើងខ្ញ
ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខារំពឹងថាគណៈបក្សលោកនឹងទទួលបានសម្លេងគាំទ្រ60%ក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី4នេះប៉ុន្តែមន្ត្រីគណៈបក្សប្រជាជនកម្ពុជាចំអកថាគណៈបក្សសង្គ្រោះជាតិមិនអាចទទួលបានសម្លេងគាំទ្រដោយការរំពឹងទុកនោះទេព្រោះកម្លាំងដែលធ្លាប់មានក្នុងការបោះឆ្នោតកាលពីឆ្នាំ2013បានបីខ្ញែកគ្នាអស់ទៅហើយលោកជនជាថារីកាព័ត៌មាននេះ លោកកឹមសុខាដែលប្រកាសប្រាប់អ្នកគាំទ្ររបស់ខ្លួនទៅតាមបណ្ដាខេត្តក្នុងឱកាសដែលលោកចុះឃោសនារកសម្លេងឆ្នោតថាគណៈបក្សសង្គ្រោះជាតិប្រកាន់ជំហរអហិង្សានិងប្រកួតប្រជែងដោយថ្លៃថ្នូរលោកថាការប្រកួតប្រជែងលើកនេះគណៈបក្សសង្គ្រោះជាតិនឹងទទួលបានសម្លេងគាំទ្រយ៉ាងតិច 60%ដោយសំអាងថាពលរដ្ឋមើលឃើញថាគោលនយោបាយទាំង5ចំណុចដើម្បីអភិវឌ្ឍឃុំសង្កាត់អាចអនុវត្តបានក្រោយជួបអ្នកគាំទ្រប្រមាណ1000នាក់នៅក្រុងពោធិ៍សាត់កាលពីថ្ងៃទី 23ខែឧសភាលោកកឹមសុខាប្រាប់អាស៊ីសេរីថាសកម្មភាពឃោសនាជិត1សប្តាហ៍ដំបូងគឺមានភាពល្អប្រសើរដោយមានកម្លាំងសមត្ថកិច្ចជួយសម្រួលចរាចរណ៍និងដោះស្រាយបញ្ហាប្រឈមតិចតួចទាន់ពេលលោកថាបើស្ថានភាពល្អប្រសើរដូចនេះបន្តរហូតដល់ថ្ងៃបោះឆ្នោតនឹងពុំមានការតវ៉ាអ្វីកើតឡើងទេនៅក្រោយការបោះឆ្នោតលោកខ្ញុំបញ្ជាក់អញ្ចឹងឥឡូវនេះវាប្រសើរជាងមុនរហូតមកដល់ថ្ងៃនេះគឺអត់មានបញ្ហាធំធំទេហើយចាំបាទខ្ញុ
ngay bọt chào cái đấy, ngay rộp sự lực chào cái đấy, xong ôi bạc cá là tập hợp bất bạc cọt, nè mẹn bạc cá đôi cơ xuống bò nằm yên đi, bạc cá đôi cơ chào bò. Lúc bình chạy thác ca to bài chùm bùa là tập hợp chào cái đấy, rồi phía mình bỏ cọt đầy nà mùi nú, cứ ả sài lươi chăn tẹp bùa rọt mà chạy chào cái đấy, hai cái nẹ bác mình ai tờ ổ tiếng, bùa rọt ôi to bài rư chùm tỏ chăn tẹp rồi bò bụ kê lời. Còn tại lúc chư thà bạc cá bọt chào ក៏នឹងទទួលយកដោយអស់ចិត្តដែរចំណែកមន្ត្រីគណៈបកប្រជាជនកម្ពុជានឹងជាដៃគូប្រកួតយ៉ាងស្វិតស្វាញជាមួយនឹងគណៈបកសង្គ្រោះជាតិបានចំអអឲ្យគណៈបកប្រឆាំងនេះថាបើទោះបីជាខំប្រឹងប្រែងនិយាយលួងលោមពលរដ្ឋម្ចាស់ឆ្នោតយ៉ាងណាក៏ដោយក៏មិនអាចប្រមូលសម្លេងគាំទ្ររហូតដល់60%ដែរព្រោះកម្លាំងដែលធ្លាប់រួបរួមគ្នាបានបែកទៅចូលរួមជាមួយគណៈបកដទៃនិងបង្កើតបកថ្មីប្រៀបដូចជាទឹកដែលធ្លាប់ពេញពីងស្រោមក
lang pa song kru chiet, leng klang doi ka pichnam pi puan dap bay, doi luk mu kuen tha kam lang sama kum, nea pro chiet tha patay roba luk mam sanong do, krom luk suun saray rot tha chiet daam, sot ta leng kuam tro ke nea pa song kru chiet, srapil da krom prak sa kum pa prak chang kla, o chum nứa, hai mok ruom ruo chumui ke nea pa prak chiet chun Campuchia wing.
ដើម្បីកំឡាចិត្តសមាជិកសមាជិកការរបស់គាត់ក៏ដូចជាលើកទឹកចិត្តដល់អ្នកគ្រប់គ្រងរបស់គាត់ក៏មកបាក់ទឹកចិត្តតែប៉ុណ្ណោះយើងដឹងហើយថាឆ្នាំ2013គណៈបក្សសង្គ្រោះជាតិបានឡើងដល់ចំណុចកំពូលហើយបានតែក្រោយការតវ៉ាចិត្តមួយឆ្នាំមកយើងឃើញថាកម្លាំងគ្រប់គ្រងរបស់គណៈបក្សសង្គ្រោះជាតិនៅលែងគ្រប់គ្រងគណៈបក្សនេះទៀតហើយជាក់ស្ដែងគឺកម្លាំងរបស់សមាគមអ្នកប្រជាធិបតេយ្យរបស់លោកមុំសំណងដូ លោកសុកអេសានយល់ថាពុំមានហេតុផលអ្វីផ្សេងទៀតក្រៅពីលេះលោកលៀងភៀប្រាជ័យរបស់គណៈបកប្រឆាំងនោះទេបើមានការតវ៉ាប្រឆាំងនឹងលទ្ធផលឆ្នោតឬចោទថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមិនអាចរៀបនោះក៏ឡងទៅគណៈបកទាំងពីរដែលមានអាសនៈក្នុងរដ្ឋសភាបានឯកភាពគ្នាធ្វើកំណែតម្រង់ប្រព័ន្ធបោះឆ្នោតនិងសមាជិកគជបចប់សពគ្រប់អស់ហើយដែរ លោកសុកអេសានរំលឹកថាភាពចន្លោះប្រហោងតាក់ទងនឹងការបោះឆ្នោតកាលពីឆ្នាំ2013បានដាក់បញ្ចូលក្នុងច្បាប់ស្ដីពីការរៀបចំនិងប្រព្រឹត្តទៅនៃគជបនិងច្បាប់ស្ដីពីការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងបោះឆ្នោតជ្រើសរើសតំណាងរាស្ត្ររួចហើយដូច្នេះបើមានការតវ៉ាអ្វីកើតឡើងទៀតនោះលោកចាត់ទុកថាជាសកម្មភាពតវ៉ាបែបអនាធិបតេយ្យ អញ្ចឹងអ្នកណាតវ៉ាតាមបែបអនាធិបតេយ្យមិនទទួលស្គាល់លទ្ធផលបោះឆ្នោតជាតិឡើយនេះគឺថាត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ខ្ញុំអត់ទាហរទេថាពេលដែលប្រកាសលទ្ធផលជាផ្លូវការពីគជបហើយបើមិនចូលប្រជុំតាមការកោះអញ្ជើញរបស់ព្រះមហាក្សត្រទេអនុត្រូវបាត់បង់អាសនៈដោយស្វ័យប្រវត្តិ អានឹងរឿងតែប៉ុណ្្នឹងទេបើធ្វើសកម្មភាពអនាធិបតេយ្យខ្លាំងដូចជំនាន់ឆ្នាំ2013អនុត្រូវបាត់បង់សិទ្ធិនយោបាយទាំងស្រុងបាទ អ្នកស្រាវជ្រាវផ្នែកការអភិវឌ្ឍសង្គមលោកមាសនីបារម្ភថាបញ្ហាខ្លះអាចនឹងកើតមានបើគោចបមិនបានត្រួតពិនិត្យការរៀបចំការបោះឆ្នោតឲ្យបានត្រឹមត្រូវទៅតាមច្បាប់ដោយលោកមើលឃើញថាគណៈបកនយោបាយខ្លះមិនបានគោរពឬរំលោភទៅលើការណែនាំគោចបលោកថាការតវ៉ាតែងតែកើតមាននៅក្នុងបរិបទនយោបាយកម្ពុជាតែការតវ៉ាមិនប្រកាសតែចេញពីបកប្រឆាំងនោះទេ ចាំតែទីទីអត់អីផ្សេងទៀតខ្ញុំមិនយល់ថាតែត្រឹមជាមកពីចាន់ទេបើសិនជាពីចាន់ឆ្នោតបាត់មកឆោតឆើឬក៏អាចមានការតវ៉ាឡើងដែរហើយក៏យើងមិនយល់ថាហើយតែអ្នកតវ៉ាគឺទឹកតែចេញអំពីស៊ីអឹមអពីទីគណៈប្រជាឆ្នោតគាត់នេះវាវត្តធម៌មួយដែរចំពោះលោកមាសនេះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ៤នេះមើលឃើញថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនឹងទទួលបានសម្លេងគ្រប់គ្រងប្រដ
ដែលធ្វើឲ្យបន្តបាត់បង់សម្លេងគាំទ្រ ចំណែកគណៈបកសង្គ្រោះជាតិវិញអាចស្រូបយកសម្លេងគាំទ្រសរុបប្រហែល40%នៅក្នុងការបោះឆ្នោតលើកនេះហេតុផលដែលអាចស្រូបយកបានត្រូវបានលោកពន្យល់ថាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិភាគច្រើនជាពលរដ្ឋអស់ចំនួនលើបកកាន់អំណាចក្នុងការដោះស្រាយបញ្ហាធំៗនិងអ្នកមិនចូលចិត្តឲ្យអ្នកនយោបាយយកពួកគេធ្វើជាចំណាត់ខ្មាំងនយោបាយតាមរយៈការគម្រាមកំហែងផ្សេងៗ ប្រជាមិនខុសពីខាងគណៈបកសំណាក់ហើយជាមើលទៅថាការសម្រៀងនឹងអាចជួយឲ្យពលរដ្ឋនឹងធ្វើមកបោះឆ្នោតឯកណបកជាជឿនរួមគណៈសម្រាប់ប្រជាជនទូទៅវិញក៏មើលឃើញថាការសម្រៀងនេះវាហាក់ដូចជាយកគាត់ធ្វើជាចំណាត់ខ្មាំងបើសិនជាមើលទៅទំនៀមរហូតមកអ្នកគាត់នោះនៅក្រៅសន្ទិសបែបនឹងរហូតណាបាទអ្នកវិភាគរូបនេះក៏បានមើលឃើញថាគណៈបកនយោបាយតូចៗពីរកំពុងងើបឡើងដែរគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគ
ចេញពីអ្នកធ្លាប់គ្រប់គ្រងគណៈបកប្រជាជនកម្ពុជាឬគណៈបកសង្គ្រោះជាតិនោះទេដោយលោកអរងចាំអ៊ុតមើលទាំងអស់គ្នានៅថ្ងៃបោះឆ្នោតនាថ្ងៃទី4ខែមិថុនាឆ្នាំ2017ឆាប់ឆាប់នេះខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង បាទលោកនៅនឹងជាទីមេត្រីថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខគឺជាថ្ងៃដែលប្រជាពលរដ្ឋត្រូវធ្វើការសម្រេចចិត្តជ្រើសរើសមេដឹកនាំមូលដ្ឋានរបស់ខ្លួនក្នុងរយៈពេល5ឆ្នាំម្ដងការជ្រើសរើសមេឃុំចៅសង្កាត់ជារឿងសំខាន់ណាស់ក្នុងការធានាអភិបាលកិច្ចល្អនៅតាមមូលដ្ឋានដើម្បីបម្រើសេវាជូនពលរដ្ឋក្រោយពីខ្លួនត្រូវបានប្រជាពលរដ្ឋផ្ដល់សេចក្តីទ
គណៈបកនយោបាយទាំងដល់ពីរកំពុងធ្វើយុទ្ធនាការឃោសនានៅតាមមូលដ្ឋានដែលខ្លួនបានដាក់បេក្ខជនចូលឈ្មោះក្រុមប្រឹក្សាឃុំសង្កាត់យ៉ាងស្វិតស្វាញដើម្បីផ្សព្វផ្សាយអំពីគោលនយោបាយល្អៗរបស់ខ្លួនបង្ហាញទៅដល់ប្រជាពលរដ្ឋជាម្ចាស់ឆ្នោតភាពអ៊ូអរនឹងការឃោសនាយ៉ាងសស្រាក់សស្រាំរបស់គណៈបកនយោបាយនៅអំឡុងពេលថ្ងៃបោះឆ្នោតខិតជិតមកដល់នេះធ្វើឲ្យពលរដ្ឋខ្លះវិលវល់ពិបាកក្នុងការធ្វ
បានយល់ដឹងច្បាស់អំពីគោលនយោបាយរបស់គណៈបកទាំងអស់ហើយបានត្រៀមខ្លួនបោះឆ្នោតជូនគណៈបកដោយខ្លួនពេញចិត្តនៅថ្ងៃបោះឆ្នោតមកដល់ទោះបីជាបែបនេះក្តីអ្នកខ្លោមើលការបោះឆ្នោតជំរុញឲ្យពលរដ្ឋធ្វើការសម្រេចចិត្តឲ្យបានច្បាស់លាស់ក្នុងការជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះពីព្រោះថាការធ្វើសេចក្តីសម្រេចចិត្តត្រូវឬបោះឆ្នោតឬបានមេឃុំឬចៅសង្កាត់ល្អនោះគឺមេឃុំចៅសង្កាត់នោះ នឹងបំរើផលប្រយោជន៍ប្រជាពលរដ្ឋវិញស្របតាមច្បាប់បោះឆ្នោតនិងរដ្ឋធម្មនុញ្ញដែលមានស្រាប់អ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដល់ត្រូវនោះគឺជារឿងសំខាន់ណាស់លោកបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសឃុំសង្កាត់នេះមិនត្រូវមើលពីគណៈបកនយោបាយទេសំខាន់ត្រូវមើលពីបុគ្គលដែលចូលឈ្មោះនោះថាតើបេក្ខជននោះពិតជាមនុស្សល្អនិងមាន
ប្រសិនជាពលរដ្ឋនឹងឯងមានកម្រិតថាស្រឡាញ់គណៈបកទោះបីជាមិនឃុំនឹងមិនល្អក៏ត្រូវតែបោះឲ្យគណៈបកទៅយើងអត់ចង់ចិត្តដាច់ណាប៉ុន្តែថាបើសិនជាឈៀងស្រឡាញ់គណៈបកពីជាជនក៏ប៉ុន្តែបើគណៈបកពីជាជននឹងអ្នកដែលដាក់មកដឹកនាំជាមនុស្សដែលធ្លាប់ខលខូចអានេះខ្ញុំត្រូវចិត្តដាច់ខ្ញុំត្រូវបោះឲ្យគណៈបកពីជាតិឬមួយក៏ខ្ញុំស្រឡាញ់ជំនួសជាតិហើយក៏ប៉ុន្តែសមាជិកក្រុមប្រឹក្សាធំបែក
ลูกมนุษย์เมียนนี่มีประสาทเจตหาการนาประเทศปลอดใจเชื่อเรื่องมนุษย์เมียนสมัติเพียบหนุกคือกรุบกระนาปันโยบายจังอ๋อหนึ่งปรากฏประแจงขนมการหรือไฟกระจนดาวโชยชั่วโมงในขนมสังกัดในมือในมือได้ ผมได้บอกสั้นๆสักสองครั้งเมื่อเสนอชนะฝ่ายทุกใบชนะฝ่ายนั้นดามันนุ่มมันละอ้อมเป็นตัววัดมันละอ้อมเอาก่อนแล้วยิ่งแต่ในต้องเอาอยู่ชายยิ่งสั่งฝ่ายนุ๊กอันนั้นเชื่อใจยิ่งช่วยหาบานได้ในขณะกรมประชาคมไปดีกว่ามีตราปีในฉบับสถิติการบอชนาทกรมประชาคมสกัดใจถ่าคมสังกัดในมือในมือเตรียมกรมประชามวย ดาวเครือบานบอชนาทเธอโดยประเกียบประหลอดในคมสังกัดอรบักล้วนตามระยะการบอชนาทเกตุเตอร์เกียร์สกอลดาวเสรีกรัมไกรหนึ่งยุติทว่าดาวจมพัวดาวสมงัดสำหรับตามในไตวิธีดาวเมียนใจในขนมฉบับนี้กัมพูชีบานริบจำอเมียนการบอชนาทเธอโดยกรมประชาคมสังกัดตั้งปีชั่นนำปีปอนปีหมดคือเมียนใบอันนั้นรวยหมกหายการบอชนาทเธอโดยกรมประชาคมสังกัดคือจะการเตะอำนาจ ปิดหน้าเลยดอกหน้ากล้อมหรือหายทาวิมจิกาการอ้านวัดวิมจิกาบานร่วมจำนายจะรอโกลได้ดอกทมตุเลียในระเบียบวรรคกำนายจำรงดำไม่จำรงอาการกันมันทอยเพียบใครกรอหนึ่งเลือกกำปัวประเจี๊ยทปไตในขณะมูลฐานกรมประชาคมสังกัดเมนโตนตีเจ็บเนื้อเงี่ยหนึ่งบานโจรมขนองการประดาเซวาสังคมโดยเจี๊ยทเวสมบัติกำนัดเทเวปัจจบันเพียบบัญชีชั่วโมงบัชนาทหนึ่งเจ้าบัญชีได้ทลี การทารีซาสันเดสซ็อกหนึ่งสำหรับถนอมสังคมการครุกรองทุนเทียนธรรมเชียดการดอสไลจำลุการครบกรองตีพซาหนึ่งการสำนอลการอบรมสกปรกเพียบตามระยะการปฏิบัติการระบบกรมประชาจีพีเซ่เมคมดำเนินลายตอบจนหนึ่งดำเนินการระบบประเกียบปวดมูลฐานระบายการระบองการคอนเฟลปีชนำปีปอนพรำปีนอชนำปีปอนอปี บานสเซธาการบัญชนาทใบอนัตกันลองมกคือขนมชนำปีปอนปีชนำปีปอนปรำปีหนึ่งชนำปีปอนปรำปีบานมังกรอเมียนประปอนคณะปัญโยบายเปโฮปะในขนมรัฐบาลคณะกรามในกัมพูชีการริบจำนี้มีในถ่ารูปเพียบนโยบายในมูลฐานในกัมพูชีมันแม่นกรุบกรองลอยคณะปะแต่มวยโดยปีมโนตีแต่ระบายการนี้เราเคยถ่ากลุ่มนักระบบกรมประชาคมสังกัดในด้านตามระบบฐานานุกรมรัฐบาลจ่า เอเรียบัตหนึ่งตุ่มหลบจ้าจ้าขนมการกรุบกรองในตายบรรโตการสมรจัดจัดเตตามกล่อมปะปวดหนึ่งบกกลชี้เชี่ยงการเทเวสิกใดสมรจัดได้ประเกียบปรดมูลฐานหายการยกดังแจกตองหนึ่งตัวในตีหนึ่งการโจรวมระบบประเกียบปรดหนึ่งสังคมสิเวลในเมียนกรมรัฐในลายกรมประชาสังกัดพิจารณ์ระบันกิมเมลเคยถ่ามันเมียนไอเกเรียเพียบระบบล้วนในซาตายไปกับเพียบระบบปกติในมวยในมวยจังปีกันแปะ
ក្រុមរក្សាមួយចំនួនចំពោះករណីខ្លះមិនហ៊ានសម្រេចចាត់ដោយខ្លួនឯងឈលលើគោលការណ៍ច្បាប់នោះទេដោយសារខ្លាចមេបរិបត្តិខ្លួនដកតួនាទីទោះបីជាក្នុងច្បាប់បានកំណត់អំពីតំណែងនិងតួនាទីនិងអនុវត្តតាមបែបវិមជ្ឈការក្តីឧទាហរណ៍ដូចជាករណីចំនួនដីធ្លី គេកម្រឃើញមេឃុំឬចៅសង្កាត់មកឈរនៅខាងប្រជាពលរដ្ឋឬឈរជាអាជ្ញាកណ្ដាលក្នុងការជួយប្រជាពលរដ្ឋជាដើមតែកតោនឹងករណីនេះប្រធានអង្គការនិច្វិចលោកសំគុណធីមីមានប្រសាសន៍ថាការអនុវត្តឲ្យបាននៅអភិបាលកិច្ចល្អក្នុងឃុំសង្កាត់ជារឿងសំខាន់ព្រោះថាអភិបាលកិច្ចល្អឬការគ្រប់គ្រងមានតម្លាភាពរៀបចំភូមិឃុំមានសុវត្ថិភាពនិងការអភិវឌ្ឍគ្មានការរើសអើងគណៈបកនយោបាយនៅពេលខ្លួនជាប់ឆ្នោតជាពិសេសទៅទៀតនោះមេឃុំត
ในการดำเนินการศึกษาคมและพระธรรมนุษย์ปฏิบัติเพียงแต่ละแต่ยังมาอ่านบทเลยหนักมือทานนั่นเองเลยอ่านบทเพื่อการสมบัติลำไยการเพียรพอประโยชน์ระบบเชียร์รอดลำนาคาอภิวัตระบบเชียร์รอดนั่นหมายถึงเราอันเยอะแต่ตัวลิปิมลิคุมตัวอ่อยเป็นหน้าปากพอครูนบ่มพอมย่อยกับหน้าปากพอซื้อบ่มราพอประโยชน์เชียร์พอประโยชน์ชีวิตมองเพราะฉะนั้นคมนี้ตอนในทางคมคมระบบเยอะคมระบบเชียร์รอดเพื่อลำไยเชียร์รอดให้สำหรับเชียร์รอดการอัชนาคมสังกัดเมียนดามกำนัดมังปีการว
ចាប់ផ្ដើមដំបូងមានលក្ខណៈជាក្របខ័ណ្ឌដើម្បីគៀងគរធនធានសម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធពីបណ្ដាដៃគូអភិវឌ្ឍន៍និងរដ្ឋាភិបាលដើម្បីឲ្យស្របតាមតម្រូវការ ในตามมูลฐานขนมโกลดายในประเทศกัมพูชีโดยมีการกองเพราะปีมูลนิธิอภิวัตตนสหประชาชาติมูลนิธิอภิวัตมูลฐานกระบวนการดึงลางดำเนินการกองเพราะดอกคมสังกัดดอกจีโกลดายชนะมวยปอนด์ประมูลโดยการสัมประมุ่ยดอกชนะปีปอนด์การวิธีนี้กระบวนการทวีลางดำเนินการสารบองขนมการทวีภายในการวิมัจจการหนึ่งสหวิมัจจการการครอบครองแห่งวัฒน์การอภิวัตในขณะมูลฐาน ดับบ้านทรุดไรเพลย์ขนมการบังการจะบับสไลปีการครบครองรัฐบาลคมสังกัดนองชนำปีปอนมวยหนึ่งบ้านบังการอันเมียนมูลนิธิคมสังกัดนองชนำปีปอนปีดาวจิตชนำมริจำการบอชนาทกรมประชาคมสังกัดเกลือดดำบงการบอชนาทกรมประชาคมสังกัดอันนาทีปีในชนำปีปอนปรำปีหนึ่งเลือดตีใบในชนำปีปอนดับใบหนึ่งเลือดตีใบในชนำปีปอนดับปี ដោយឡែកការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះវិញនិងប្រព្រឹត្តទៅនៅថ្ងៃទី4មិថុនាឆ្នាំ2007ដល់មានគណៈបកនយោបាយចំនួន12ចូលរួមប្រកួតប្រជែងប៉ុន្តែក្នុងចំណោមនោះគណៈបកដែលមានបេក្ខជនចូលឈ្មោះនៅគ្រប់ឃុំសង្កាត់ចំនួន1661នៅទូទាំងប្រទេសនោះមានតែ2ទេគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរាជធានីភ្នំពេញ កិច្ចសន្ទនាជាមួយមេឃុំនិងចៅសង្កាត់បាទសម្រាប់កម្មវិធីកិច្ចសន្ទនាជាមួយមេឃុំនៅព្រឹកនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់អ្នកយកព័ត៌មានអាស៊ីសេរីគឺលោករីវិញ្ញូជាមួយនឹងលោកច្រិនសៀងមេឃុំទឹកវិលស្រុកស្អាងខេត្តកណ្ដាលមកពីគណៈបកប្រជាជនកម្ពុជាតាក់ទងទៅនឹងបទពិសោធន៍ការងារជាមេឃុំកាលពីអាណត្តិកន្លងទៅ นึ่งการเตรียมขลุ่นสำหรับการประกวดประเจงขนมกาบอชนาทคุมสังกัดอนาติบุญสมลูกนันนี้สำหรับบทสัมภาษณ์นี้โดยต่อเติมมาเชิญเรียบสู้ลูกเมฆคมเจริญเสียงบ้านเรียบสู้บ้านชิมจองดังทักขนมกลมลงอยากเปิลใบอนาตได้ลูกเมฆคมจะตุกบานสิกระไดตุกจัดปีปูรอดเอาช่วยจิเมฆคมตั้งลูกเมฆคมเดาเตลือกาอภิวัตคมนึงเตลือกิจการเงี้ยช่างยืงบานเลือกกบุนเลือกกาอภิวัตมูลฐานคุมนี้เปียปอนจีพิบอุลเนรบอกวัด คือยืงเทวไว้ตึกตามสนมโปหนึ่งสกัดใจเจ้าก้ารบอกปีโปรดชนาปอบปอนเทดิซะโดยเชียบันไลลู่เทวทักดำใบเอาไปจีโปรดเมนตักหนึ่งเมนหลักพิบเทวเสาหนึ่งบังกอบังการคอลจีบิใช้คือดำนำมันนิพอลในคมตะเวนละเฮยสมนัดมวยเทียดคือเปียปอนหนึ่งเพลาแกะมันเรียกุ้งเพลาลุ่มตามพุ่มขนมคุ้มคือยืงบานเทวเชียบันตอบันตัว ลูกเมฆคมบานถาวิกานังเมาปีนาถาวิกาสนะเลือไปจูนเมาด้วยกับลูกเมฆคมดาสฟังโรปีฟลุนไอคลาดดับใบยมกอสร้างเพลย์ตีมุ้ยคือยืงบานถาวิกาปีเรียกว่าถาวิบาจำนวนตีปีคือบานเมาปี
ไอ้ย่อมลูกจุ่มเตี้ยได้จีกรมการเงินธนาคารจะช่วยคุ้มจะจำนายการดอสิบาสาเทียนอับเซ็งๆได้ยังไม่ได้ให้สลายรินไอ้ยังไม่ได้คือเยอะเหม็นปอบวันอากิสนีปราบพระตู้อย่างคุ้มอย่างดอกคุ้มบ้านอภินากิสนีอากิสนีนั่นคือจีกาอภิวัตบอกเรียกว่าทางบาลให้ตำไรผมเปิดรอยหาขนมมากระโหลกปัดเมาบุยทิศคือเมนตักสะอาดปราบราติดช่วงวิสัยสกขาปิดบาวิสัยเอาครุ่มไปอยู่ไม่คมอาจจะเรียบบานที่ยังไม่ได้ในครุ่มคมในคมตะเบลยืนนี่คือยืนเมนสาราปัดทองมาสักซาใบกระไหลหนึ่งเมนอ่านลูกชีไลมวยกระไหลหายเมนสะรอบบอลเนี่ยได้บานโจสักซาข้างในสกขาปิดบาคมตะเบลคือเมนมวยกระไหลหายมันโดนสกปรกนี้เรายืนเมนครูเป็ดเมนกิเลนตกปะทะก่อนเถื่อกาเชี่ยประจำมาเผยบุญเมาลืมมาเผยบุญเมาขนมกาปีนิดหนึ่งเทียบาจุ่มมือดอกปะเชี่ยปวดรัดเฮียเชี่ยวิเศษจมพูเนี่ยใครก็รอคือยืนอัดเมนเอากอดบังไคลสีวาไอเตะบ้างอะไรเยอะมันเยอะอย่างปีวิสัยกิจกรรมไปอย่างขนมคมนี่ก็ในคมนี้ปูรอดประมาณเชียงหมื่นเมื่อเนี่ยนั่งเบียนไปสปรางเพร้อยได้กอดประกอบมุกระบอกิจกรรมปูรอดเลือกลางทาจุงกากดดอกอาปลายนั่งเยอะตะลุอ้อยจุงกาเตยเยอะแต่จะเจ้าจุงกาขาดบองรบเรียนเรียนเองมาเป็นจุดปูคมไม่ตามเมียนครบไม่มีทีสระดอกไฟจุงปูรอดตีสากิจกรรมนี้เวจีปัญหามวยประชมสำหรับรูปยมได้ขยมเมียนกากึกกูหนึ่งเมียนกาหลุบบ้านงจะคลังเลยปัจจัยการเงินเด็ดโรตีซาจึงก่อนนี่คือยืมอัดหลักเก็บครบดอกไฟประมาณดองให้ได้บัญชีปิดบ่ายอย่างนี้บ้างพยมบาลเรกาจูนเตอร์คางมนตรีจุ่มเนียงแปะปอนหนึ่งตีซากะสิพอลีบรรทายกับทางการเงินดอกไฟก็ยืมบาลตัวทางการจุ่มลายมอกทางตีซาอะไรแกก็กดคางมนตรีจุ่มเนียงคางเลอๆนั่งเมนกิจกรรมใครเมนอีกนั่นคือกอดถ้ากอดหนึ่งรีบจอมเกิดทับแผนการยุทธศาสตร์ดำไปโรตีฟ้าให้จีบใช้คือรีบจอมเอาเมนสตองเมนไอ้เพียงและคณะนะครับปั่นไล่ได้เมนจิตปลายปลากีมีอย่างนะพวกเราก็เลือกล้างทาบสันไปจีบการนายนอมไอ้จองกรองจะทากลุ่มในทางแบบภูมินี่ดำแต่ปลายแบบมุกนี่ก็ไอ้จวนเคลียร์จังแบบภูมินุดำปลายแบบมุกดื้อตะกี้ไอ้ย่อตะลุ่ยได้กับไอ้เมียนกาจบคลายอีกเป็นไรทรวดได้คุมทรวดจบเฟือตามระเบียบนั่นเองยืงเบื่อถือเมียนทาโกกาบุ้ยยืงเถือจูบมาจีมวยคางทีฟ้าเบื่อถือยืงเถือตุ่มเราไอ้กี่ดักกิจสัมยาไอ้กี่หาทากองเดียร์นะแล้วช่วยชั่วเถื่อเมนประมาณตาอ้นมาไงเอาคือช่วยกันยันเถื่อเมนประมาณตาอ้นเอาคือเชี่ยประจำก็มอยดัดเชี่ยปัญหาได้ยื่นเถื่อจอมบูรธานยื่นนั้นอ้อยบานชุบบาล้ออ้อยบานเรื่องมอมให้เธอไม่เอาเธอไปเชี่ยปวดขนมคุ้มนั้นคือก็รุกแต่ตามโกกานั่งบัดบาโกกานั่งรอสายบิดบัดกิจกรรมในคุมตึกเบอร์บานบานนะนั่งบ่อยเจอยืมหยิบจอมจังพันยืมเมียนมาเราติงจังจังให้นะในคุมตึกเบอร์เบอร์สันเชียยืมหยิบจอมในทีฟซายืมในทีกรองทั้งบานอันนั้นก็อาจบานแต่ในสำคัญยืมถึงไม่เอาไปเชียกสิกอยืมนี่ชื่อเจ้ถ้ายืมถึงจังบานลูกไม่คงเมียนทีซาไอช่วยผู้คนชื่อเจ้ได้ไหมจ๊ะเบอร์สำคัญเบอร์เตะตรงเปรียยืงตมเนะตมน้องเนะได้เราตีฟ้าเนาะเนะได้กี่ดมเรากาโยไปยืงเอาฉบับโลกจังเราอมโยธาธนะเลยจีเนะเมียนตุนตีดำใบออยเมียนตีฟ้าฉบับโลกในทางเลือนบาทอ่านั่งตีมวยคือทางธนชิตบาททางธนชิตเมียนตะลกช่วยยังอาจจะบาทมีปัญหาไอ้ทมดมตีได้กล่าวปีปัญหากิจกรรมในคมตึกเวิร์ลได้กล่าวให้ได้ลุกมีคมใจได้ชิงมุกดอสไลที่เรื่อยเปียปอนหนึ่งเรื่องทุนโง่โดยเฉพาะเรื่องกับสำรับคิดกรรมอ่อนเมียนถ้าได้บัญชีลุ่มไม่คงอายตุกสกัดกันในอันนี้สำคัญแจ่ยืงบ่มพอกอบรมเชี่ยประจำมาไปเดยืงจดตือตามภูมิประชุมมาคือยืงเมียนกลางเงี้ยเปียปอนหนึ่งอำเภอหันซาขนมกุ้งซาตุ่มนกเซิงๆคือสำคัญยืงเอาไปเชี่ยบริวารทั้งท่าเราเมียนกาโยกโยลอภิสไลนะก็รุกเนี่ยตัววิ่งตัวเมาช่วยจำนายกลืนเงียนวิ่งเวอย่างไม่ได้ปัญหาในคนคุมตึกเวลกาประแกบนั่นคือเวจีกาประบะได้พวกปัญหาเปะความเกลืนเงียนนั่นคือเนี่ยได้ประพฤติใส่เกลืนเงียนนี่คือวิชาแต่ปูนกับบังกับไหลเละ
าสมัดนะยังอ่ะพอเบียนสมัดก็ได้ตามด่านนั่นคือกดเบียนจูบอปสัตย์ได้ไอ้จีบเสะเปลยุบเปลยนั่นเบียคลายถอนท่าเบียนกาบารองคลายสมัดก็ยืนโจลตั้งเบียนกาต่อได้บรรทัดบางยืนปีนิดก็เราไปได้ยึดตันยากาบังคราบบรมบอกกระทรวงมหาดไทยดักจอนี้คืนทำเมียนกาถอยตามลุกเมฆคมสังเกตเมื่อถอยจบจานบาถอยจบจานมาได้เข้มจ้องดังท่าขนมัดน้ำคมตุตูบานถาวิกาปีถนัดเลอประมาณให้ถาวิกานั่งตาคมตะใบใจตือกอสังอภิบทไอ้คลาดของคมนั่งถาวิกาได้เรียกว่าทางบาบิเพกบอกว่าเมียนถาวิการัฐบาลหนึ่งถาวิกาสมัยยืนอภิบทเชียงมาโรยเลนมาโรยผมเปิลมาโรยผมใบเลนสำหรับลุงเมคมถ่ายไปการพนันกรุบกรอนสำหรับยอมมาอภิบทคมนี่เบียร์มันอายทายืงถือมาชนำเอาไปจบเอาหายดอกใส่กาหลุมบาบอกไปยืนจนบานจังออกบานนี่อันนี้คือยืงถือเตอร์ตามดมเหลากาดมเหลากาที่อัดติดพิบรบกับญี่ปุ่นกรอดจังแผงกาทมๆกับลองม้อมมีนเพลย์มีนไอมีนจบแผงกาประตบหนึ่งถ้วยจีอัดติดพิบจุ่มเห็นที่มวยคือยืงจุ่มจุ่มปอบอลเดรียซะจุ่มจุ่มปอบอลเดรียซะหายออกลองคุ้มจุ่มจุ่มเพลย์ล้มตามภูมิขนมภูมิในมวยมวยยืงเทือกปีเพลย์จิตจบตั้งได้จุ่มกากรบาดดำใบเอากาดักกะสิพอบอกว่าคือรถยนต์รถม้อหรือกรุบมัดโจบายยืนยนต์อาโจดอลขบาดในบอกว่าประสันบาชีปูรถเนื้อแต่พวกเราสิ่งใดตกจัดบอกชาวไอ้ลูกทั่วจะมีคมตึกเวอร์ตัดได้ตาปัญหากสิกรรมนั้นอาจดอกสายจริงได้มาหนักติดอ่ะตามตาพระราชญาจัดบอกขยมขยมท่านหนึ่งปรังปรายทั่วไอ้บานจึงวัดบ่าหนักกล่าวบ่าหนักกล่าวริบจำยังไม่ดอกสายยังไม่บานทีมวยคือสำคัญยืงเตารกตีฟ้าเลิกตีกรงลงไปเอาชิบะเอาประคับสำคัญยืงเมนสตองเมนอินลุกล้วนยืงรีบจอมจีสาอุ้มกราติกะสกรรมนั่งเมนปัญหาไอ้บทตัวแต่ยังเตยทัวร์ขนาดนั้นทำไมติดได้บ้างเป็ดปอนหรือสกมาเพียบจุ่มเงยโรงครัวบาโดยกุมาสตรีเด็กเงยโรงครัวจุ่มออดสีเฟิงน่ะอันนั้นคือยืงเตยคือไปช่วยกว่าไอ้กระลองเมาคือยืงบานดอกเสียเชี่ยประตอบได้ปัญหาเนี่ยเด็กเงยโรงครัวเนี่ยได้ช่วยสถานเพียบการบาเตะบอลอาชีพรวมในบอกว่านั้นสมองคนลงเมฆคมในบ้านเราบอลสัมผัสมองอาชีพจะได้ยินนักสัตว์ลงเมฆคมบ้านลูกนั้นเองตัวบ้านสัตว์บอลสัมผัสระบบในยุคปรมีนวัตถุอาชีพไรคือโลกเรวิญูนั่งโลกเชิญเสียงเมฆคมตะวันสอสังขัดกันนานมาปีกันอัปปะประชาชนกัมพูชีบาลอนเนียนจิตติมิตรัยเจียบันต้อตะเตียนิกชมบาทมวงนเรศสมจูนปอดมีนบัญจับดำนางเรียสหรัฐอเมริกใบรูปจุมรุนออยกระทรวงกาบอรเตหนึ่งสถานตูสหรัฐอเมริกในกัมพูชีบังฮันกาควมตรอจีสาธารณะดอลกาโกรบนิไดรอดหนึ่งอำเภอวิเนียวออยรัฐาภิบาลกัมพูชีโกรบสัตว์บัชนาทระบบปรวัติกรุบหนึ่งมุนกาบัชนาทคมสังกัดในเปิลขังหมกดำนางเรียมริกใบรูปได้บานสเสตการลูกรัฐมนตรีกาบอร์เตซารัมริกเร็กซ์เทเลสันรวมมีลูกเอ็ดรอยส์ลูกอาลันเลเวนทอลหนึ่งลูกสตีฟแชบอตปูเกบานสเสตากาบอชนาทคมสังกัดเนเปลดอกคล้ายขังมกนี้คือจิกาบอชนาทเลือกดำบงบองอ้อจับปีกาบอชนาทสกอลชนำปีปอนดับใบกันลองตื้อได้ทดลองรองการิคนปีมาจะทานชีดหนึ่งอัตราชีดทาจิกาบอชนาทมวยได้มีเพียบเหมือนเพราะกระดัยกรมดำนางเรียซารัมริกตั้งใบรูปนี้อาอังทาปูเกกมปงแต่ปลุยบารมได้ซาแต่การยุ่งยงบังกอสังเครียมเปิดปากการอำนาจจันชนาวรบลูในยุรามไตรหุ่นแสนได้เชี่ยวระบายกอลมุ้ยดำใบกลมเรียมกลมไฮปุรอดเนบบอชนาวดำนางรีแตงลูกกับบานสนาอรัฐาปิบาลกรงวาชิงตันจันสิกได้ทลายกามุ้ยดำใบพญาซาเตอรัฐาปิบาลที่กรงพนมเปญเอากรุบสุดประชีพปุรอดขมายมนตรีกระทรวงการปีเจียบัญเจทานหนึ่งอาจปีนัดตามพลอยฉบับชมพูกาประมาทแม่งีหนึ่งการเลียบปอมาเลือกองตัวการบัญเจนิสระเปกระทรวงการปีเจียบันตัดเจ้าศึกได้ทลายการระบบกรมองการสังคมซีเวิลในบรรทุกสถานการสำหรับการบัญชนาวหายบันจัดตกท้าเจียศึกได้ทลายการได้เมียนจัตนาญุญงหนึ่งเลียบปอมาเลือกองยุทธพลแคมระภูมินលោកដានីងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅពេលនេះចាប់ត្រឹមតែប៉ុណ្ណេះ
Young Yum, Som Chunpolon and Ying, Prom Tang Krom Crusatang Ah, our two procoptan and secretary Sokjam Ran Rung Rung come by clean cleared lie. Kyumbat Tang Sarada, Kyumbat Mung Narret, Prom Tang Krom Kangit and Oh Nay, but you Azizrai, Somakun and Som Chumriblia. Bat Som Chumriblia.